បាទតាប៉ែអរគុណដល់ឆ្នាំដុសថ្មិញដកពួរគូផ្កាឈូក2អរគុណដល់ត្រីខសញ្ញាប្រកបអរគុណដល់ទឹកត្រជាកាមាសនិងអរគុណដល់មីស្ទីនប៊ីយូធីស្ហប់បាទដែលជាឧបត្ថម្ភនៅក្នុងកម្មវិធីអឺខារ៉ាបាវដណ្ដើមប្រាក់លៀនបាទប្រដាល់គុណខ្មែរអន្តរជាតិខារ៉ាបាវដណ្ដើមប្រាក់លៀនកពួរកពោក៏ជន់ត្រីវត្តកោនេះលើបាទនេះពួរជាងពួរជាងបន្តិចដែរទៅត្រីវត្តថង 1.67 ទួតពេ 1.66 អេពួកជាងបលមៀលក្រូចពិសិដ្ឋអឺត្រៀមពិសិដ្ឋណាតែបដាលត្រៀមពិសិដ្ឋជុតសរីវត្តថងហើយតែតែទួតពេក៏ចូលតែតែមិនបថយប្រេប្រដាចូលបោះឆ្វេងឆ្វេងទាត់មួយជើងថើថើបែបលោបលោបទៅមើលស្ទុំមើលរបៀបនៃការកិច្ចនិងការបន្ធប់ទុតខាប់ខាងលើពីរៈវត្តថងពូរទីកន្លងផុតទៅទួនពេគឺក្បាច់របស់គេណាកាន់តែវៃកាន់តែចូលម្នាក់នេះប៉ណ្ណឹងយ៉ាងម៉េចបាទប៉ណ្ណឹងជាសូត្រអង្គុំតែរៀនក្បាច់ពីណាមកកាន់តែវៃកាន់តែចូលគេកាន់តែវៃគាត់ក៏កាន់តែដើរចូលគាត់មកជើងបោះពីជុំសេរីវត្តថងទួនពេបិទគប់ដើមអៀងអងធាក់ជើងក្រោមបាទអៀងអងតាមទម្លាប់របស់គាត់ចលោជើងចលោដៃហើយជុតត្រីវត្តថងមិនគេចព្រាមដែរដល់ទាត់មកជើងកាត់ទៅមួយផ្ដាច់ចង្វាក់របស់ទួនពេខោតជើងចោលដើរផ្លាស់ទេទុតឆ្វេងពីទួនពេជើងក្រោមយកទុតក្រោមទៅវិញពីវត្តថងទួនពេយកយកជាជ្រោកគប់ទុតមកជើងភឹងបាំងគប់រជួយខ្លួនពីជុតត្រីវត្តថងទៅលើទួនពេទួនពេសិទ្ធសាបញ្ញាដល់ចូលតិចតិចទៅលោដល់ចូលយើងធាក់មកយើងទុកសងវិញបោះសម្ដែងទៅវឹងទួតពេអេតផុតរហើយមុខខ្លួនឯងចូលជើងចូលដៃពីវត្តថងធាក់ចេញពីវត្តថងទួតពេនៅតែរំកិលចូលម្ដងបន្តិចម្ដងបន្តិចរិះសាកំពៀតលម្អបន្តិចដល់បដៃស្ដាំបិទគប់ជាប់ពីវត្តថងទៅលើទួតពេតែក្រោមក្រោមកាត់ជើងឆ្វេងទៅវិញកិច្ចបត់រៀងខ្លួនតែចាប់ក្រោមក្រោមនេះហៅតែតេះបញ្ញោះបាទយោះទួនពេយោះបត់ក្រោមក្រោមនេះវត្តថងក៏ទាត់ក្រោមទៅវិញដេផ្លាស៊ីមកឆ្វេងតិចគាត់មកជើងសងមកជើងបាទមកជើងម្នាក់តក្លៀបន្តិចទៅសល់20វិនាទីចុងក្រោយក្នុងទឹកទី1គាត់ឆ្វេងទួនពេរកជាប់គាត់ស្ដាប់ទួនពេធ្វើរៀងត្រែនបន្តិចមានអាកលៃហុចកឲ្យតូននឹងទួតពេលធ្លាប់ធ្វើបានជាមួយគីមូរ៉ាបាទហុចចុះហុចឡើងក៏គាត់ដេញវៃបានសងវិញនេះគាត់តកមួយក៏ធ្វើត្រេតពេញកំបានដែរចាំមើលរូបភាពយឺតតាមក្រោយបាទឥឡូវនេះចង់ទឹកមួយហើយបាទស្វាគមន៍ជាថ្មីទស្សនិកជនមកក្នុងកម្មវិធីប្រដាល់អន្តរជាតិខារ៉ាបាវដណ្ដើមប្រាក់លៀនចូលដល់ទឹកទី2រវាងខ្លាចាស់បាទទួនពេបកគលឃីវជាមួយនឹងខ្លាចំទួងបាទខ្លាចំទួងជុតសរីវត្តថងបងគលក្រមមួយទឹកកឡោផ្ទៅស្ទុងរៀនសម្បើមបាទគិតទៅវិញទៅមកទៅវិញទៅមកហើយមានមកពេលនោះហុចកកឲ្យគាត់ឥឡូវទាត់មកជើងស្ដាំលើនេះអត់ហុចទេណាបាំងបានបាំងបានជុតសរីវត្តថងទាត់រឿយរឿយទៅលើកញ្ចឹងកទួនពេទួនពេយកខ្លួនដល់ជុតទុកជើងក្រមអាយ៉ាចាំមកទុកឆ្វេងរបស់វត្តថងធាក់ឆ្វេងទៅមួយទៀតកុំឲ្យទួតពេចូលគៀរកាត់ជើងក្រោមពីវត្តថងទួតពេចូលទៀតវាយខុកធាក់ចេញពីវត្តថងទួតពេដល់ចូលគៀទៅគៀទៅកែងបកកណោតមួយរបស់ជុតសរីវត្តថងទួតពេនៅតែដល់ចូលបិទគប់ដល់ចូលទុកឆ្វេងពីវត្តថងត្រឹកឆ្វេងពីវត្តថងស្ដៀបចេញច្រើនណាស់ទុកក្រោមពីវត្តថងអាយុស្ដៀបខ្លួនឯងបាទលាល់ជើងតែទួតពេដល់ចូលត្រឹកឆ្វេងធាក់ឆ្វេងចាប់ជើងចាប់ជើងបានប្លែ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 ទៀតវិញដល់ខ្លួនទុតកាត់បានមកជើងវិញពីឈុតសរីវត្តថងចលលើទុតក្រោមពីវត្តថងបាត់ដល់ខ្លួនពីវត្តថងត្រឹកឆ្វេងពីវត្តថងកែងពុះពីវត្តថងទួតពេដល់ដល់ចូលពីដៃរបស់វត្តថងតែគេដាក់ដោយប្រឆោតនេះទួតពេលដាក់ដោយប្រឆោតនេះអីទួតមែនតើនេះដាក់ដោយប្រឆោតនេះទួតមែនតើតែគប់កញ្ជ្រោលគប់កញ្ជ្រោល1 2 1 2 5ដងខ្លួន
លួនទេដើរចូលទីទៀតដើរចូលទីទៀតអកកៃពុះរបស់វត្តថងបុកកណោតទេបុកកណោតវត្តថងថយដុតឆ្វេងចាប់ជើងគាត់ផ្ទឹងគប់ធៀបអេបាច់ជើងបាច់ជើងរបស់ទួតពេមិនចូលធៀបចូលធៀបតែទុបធ្ងន់បាត់បាច់ជើងបាំងបើគុំវិញវៃដល់ខ្លួនពីទួតពេតាក់ដូចឯងទុតឆ្វេងពីទួតពេវត្តថងបាត់វត្តថងបាត់ទុតឆ្វេងបាំងជាប់ពីវត្តថងវៃឆ្វេងដល់ខ្លួនទុតឆ្វេងត្រឡប់ទៅវិញវត្តថងថយតែតិចទួតពេនៅតែដល់ចូលអញ្ចឹងនៅតែដល់ជុំមួយខាវបាក់ដៃនេះវត្តថងអោតផុតធាក់មកជើងចេញទុតមកជើងស្ដាប់ថែមទួតពេធ្វើតែប្រដឹកទុតមកជើងទៀតរងហើយក៏ដល់ចូលវៃឆ្វេងទុតស្ដាប់ទៅវិញទួតពេស្លឹកជើងត្រប់វៃដងខ្លួនពឹក100អូយចាំចោលបាក់ដៃម្ដីរបស់ទួតពេនេះក៏ធួតស្ដាប់ដែរវិធីនៃការចាប់ទួតពេបង្កើតកើជើងក្រោមដើរចូលតិចតិចវត្តថងព្រេតុបវត្តថងរោគកលឹះបន្ទាត់មានរបៀបកាប់ជើងក្រោមណាមួយឲ្យសង្កេតឃើញទៅឡើយទេព្រោះទឹកពីរលរងពុះកែងតុបពីវត្តថងទួតពេដើរចូលដើរចូលឆក់ឆ្វេងម្ដាយទៅអត់ដល់ចាប់ទឹកពីទៅហើយអ្នកជនយើងមកមើលរូបភាពកាលពីទឹកពីរបាច់ជើងម៉ាំងទៅត្រេតត្រេតកន្លែងនេះបាច់ជើងក្រុមពឹកជើងខ្លួនឯងត្រង់នេះវិញបដៃកណ្ដាលដើមទ្រូងទួតពេអត់អោតតែផុតពោះបកកែងចឹងណាម្នាក់នេះក៏ថាវៃចូលហើយក៏ដើរមកវិញវៃចូលហើយក៏ដើរមកវិញទុកដាក់ដៃឆក់មកកន្លែងនេះបាទពេជើងនេះចុចធៀបណារបស់ទួតពេទៅលើវត្តថងខ្ញុំនិយាយមែនបាទនេះថាកាត់ជើងទួតពេទេបងប្អូនបាទយើងមើលតាមជាក់ស្ដែងថាយ៉ាងណាយ៉ាងណាហ្នឹងអូចង់មែនទេបិញខ្ញុំនិយាយថាចង់ចង់ឃើញមែនគឺចង់តែអ្នកណាគេវាយទួតពេស្លាប់នេះចិត្តខ្ញុំខ្ញុំនិយាយមែនឥឡូវយើងមកមើលទឹក3រវាងឈុតសរីវណ្ណថងនិងទួនពេសិត3ប្រយ័កបាទក្នុងការប្រដាល់អន្តរជាតិកាបាវដណ្ដើមប្រាក់លៀននៅមុននេះខាន់ខ្លាលៀនបាទយកប្រាក់លៀនក្រោយឈ្នះកីឡាករខាវក្រចាងឥឡូវចូលដល់ទឹក3រវាងបើនិយាយទៅអ្នកជំនាន់មុននិងអ្នកជំនាន់ក្រោយបាទទួនពេនេះវាយតាំងពីជំនាន់ពូរបស់ឈុតសរីវណ្ណថងឈុតវណ្ណឆាបាទគាត់ឆ្វេងរឿយៗពីវត្តថងត្រូវឆ្វេងទេផ្លាសេសំខាន់ទៅវត្តថងឆ្លាតត្រង់ថាគាត់មិននៅស្ងៀមឲ្យជួនពេចូលប្រទេសប្រដាទេវត្តថងតែតែទេផ្លាសេទៅឆ្វេងទៅស្ដាំកន្លែងនេះហើយដែលធ្វើឲ្យជួនពេពិបាកបន្តិចដែរគាត់កាត់មិនប៉ះតឡោគាត់ឆ្វេងត្រង់ទៀតប៉ះតឡោទៀតសុំតោសុំតោពូសុំតោបាទវត្តថងបង្ហាញកាយវិការសុំតោម្ដងទៀតហើយក៏បន្តការបន្ទួនតាមធម្មតាជួនពេដល់ចូលទឹកឆ្វេងបាំងគុំពីជួនពេថយថយបាត់ថងថយថយជួនពេបញ្ឆោតទាត់ជើងក្រោមទាត់ក្រោមទាត់សងទៅវិញចូលជាក់ស្ដាប់ពីជួនពេអូទាត់ជើងក្រោមវិញពីវត្តថងបាត់ជើងទេតាក់នៅតែដើរចូលអញ្ចឹងឥឡូវចូលទាត់ក្រោមពីវត្តថងពុះកែងពីវត្តថងទាត់ឆ្វេងពីវត្តថងជួនពេដើរចូលតែកែងបត់របស់ជួនពេចាប់ដើមលេងកែងកែងឆ្វេងវិញពីវត្តថងកែចេញជួនពេចូលគៀវត្តថងដេប្លាសេកិចបាត់ស្ដាប់តែឆ្វេងទួតក្រោម3ស្នៀតនេះគឺទួតពេទុបបានទួតដៃអោតចូលចាប់កាច់ផោអូយបោកលុយសលៃទួតពេនេះជាកាច់មែនមែនទេបងបាទកាច់លីភីកាច់ទីប្រអយពុះកែងកែងឆ្វេងជគួងទួតពេជគួងបាត់ធំតែជើងក្រោមទួតទីទៀតដឹកជាផោបាត់ជើងជាផោគឺបង្កាយធ្វើឲ្យលួលគាត់មេដល់ចូលបាត់ស្ដាប់របស់វត្តថងអត់ចូលទេអត់ចូលទេដល់ថយតិចតិចថយតិចតិចបាត់ស្ដាប់របស់ទួតពេវិញវត្តថងថយថយថយនៅសល់មួយទីទុតឆ្វេងពីវត្តថងដល់ឆ្វេងបាត់ឆ្វេងទុតក្រោវត្តថង3 4ឆ្នាំទួតពេដល់ចូលជះឆ្វេងចូលដល់ខ្លួនទុតឆ្វេងចាប់ជើងមកពីដួលដោយសំឡី3ដងហើយដែលទួតពេបានចាប់កវេងវត្តថងមកបោកបច្ចេកទេសចង្គួតទួតពេចង្គួតវត្តថងចាក់យីគ្នារុញកាច់ចុះកាច់ឡើងអាយ៉ាកណ្ដាលបបៃទឹក3នេះចង់លេះឡាស់ណាខាងយើងបាទពុះកែងមួយខ្ទៀបខំទួតពេដល់ចូលតាមបាត់អើយកែងពេញមួយកែងឆ្វេងមួយទៀតពីវត្តថងច
ចំពោះបាត់ធំណែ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 ចែកឆ្វេងពីបាត់ធំណែនិរ័យចែកស្នាប់ពីបាត់ធំណែនិរ័យទួតពេលដល់ចូលអត់មានជើងអីបន្តិចទេបើចុះបើចុះចូលចាប់ចឹកគួតទួតពេលចឹកគួតបាត់ធំអូយដល់ចឹកទួតពេលមកច្រើនបើចុះចឹកវត្តគួតទួតពេលវិញច្រើនវិញចុះទឹក3បាទជារូបភាពកន្លងទៅក្នុងការប្រកួតចុងទឹកចូលច្រើនទៀតណាពីឈុតស្រីវ៉ាន់ថងទៅលើទួនពេបាទបាត់ទៅទួនពេធ្លាប់មានវិធីសាស្ត្របោកវ៉ាន់ថងឲ្យដួលបាន3ដងក៏ដោយទៅត្រង់នេះចាប់ជើងបានសោះក៏បួចបោកត្រង់នេះចូលមកកាយប៉ោដើរចូលធ្វើតែមិនដឹងកែងឆ្វេងភពទៅមួយទៀតកោខាងលើនេះអាស្ដាប់នេះបត់គល់កកនេះតែកលេងខ្លួនដើរចូលចឹងបាទបំបំបំចឹងបើថាចិត្តខ្ញុំចង់ឃើញគាត់ត្រឡប់នឹងត្រឡប់រៀបគាត់ទៅមិនទេបាទការប្រកួតទៅដល់ពីទឹកទៀតក្នុងការដណ្ដើមប្រាក់លៀនពីភេទជ្ជៈបើកម្លាំងការបាវបាទសូមទស្សនាកុំព្រិចភ្នែកអីសោះហើយយើងពិចារណាទាំងអស់គ្នាចូលដល់ទឹកទី4ហើយរវាងមកុលក្រហមជុតសេរីវ៉ាន់ថងមកពីខេត្តបាត់ដំបងជាមួយនឹងទួនពេសិទ្ធសាភ្យៈមកពីខេត្តបូរីរ៉ាប់ប្រទេសថៃវ៉ាន់ថងនៅតែថយប៉ុន្តែគេហៅថាថយលីភូថាំងថយតាមវិជ្ជាករចាប់យើងទាត់ក្រោមពីជុតសេរីវ៉ាន់ថងទៅលើទួនពេបន្តែឆ្នាំពីវ៉ាន់ថងទួតពេញីច្បោះដើរចូលទួតឆ្វេងចាប់ជើងបាត់រុញចេញជួចចេញជុលមានទួតមកជើងថែពីបាត់ថងទួតពេនៅដើរចូលកាត់លើពីបាត់ថងធាក់ចេញក្បោយទួតពេវាយចូលអាយអើយដល់ទឹកនេះល្អណាស់បាត់ថងកែងស្នាមគិតផុតចុកច្បោះបន្តិចកែងស្នាមវិញបាក់ធ្វើកកចាប់កពុតបាត់ថងចង់លេះឡាតែដល់ទឹកនេះល្អណាស់បាត់ថងធ្វើបានល្អទួតក្រៅពីបាត់ថងតារាជ្វេងទួតពេចូលគៀទួតពេចូលគៀវត្តថងជាចេញវិញលើចូលវិញមួយទៀតពីវត្តថងអើយរត់ទៅឡោទៅវត្តថងវៃឆ្លាតតែទុតក្រោមទួតពេដល់ចូលបាត់ឆ្នាំទៅកំពុយកកចាក់ទៅគួងរូបខ្សែទៅមានបលែសចេញវិញបលែសចេញវិញទួតពេដល់ចូលរិញពីដៃរបស់វត្តថងតារាជ្វេងទៅបាត់ឆ្នាំរបស់វត្តថងទួតពេវៃដល់ខ្លួនវត្តថងចេញបាត់ផុតបន្តិចបាត់ចល័តខ្លួនរត់បាត់កែងឆ្នាំវិញនៅតែឈរដល់បាត់តាមបាត់វិញទួតពេតាមបាត់អត់មានទេ2 3ដៃរបស់បាត់ឡងទួតពេចាប់បាត់តោកវេងដួលអូបាត់នេះអីកូនបោកណាស់បោកណាស់បាត់អត់មានទៅយឺតទេតែយុវជនបាត់ថងក៏មានវិធីសាស្ត្រដើម្បីទប់ទល់វាយចេញបានដែរបាត់ឆ្នាំពេកពីបាត់ថងដល់ថយទេប្រាសេបក្រោយបន្តិចទេប្រាសេបក្រោយបន្តិចបាត់ឆ្នាំមួយទៀតពីបាត់ថងទួតពេចូលគៀទួតពេចង់ប្រើបាស្លៀកសម្លាប់ឬយ៉ាងណាតែវត្តថងឆ្លាតដើម្បីនៃប្លាសេទួតឆ្វេងបើទួតពេវត្តថងតែចេញទួតក្រោមបាត់លើទួតពេបោះថយឯកឡាចូលវិញដល់ចូលវិញទួតឆ្វេងត្រឹមឆ្វេងត្រឹមឆ្វេងតាមតាមតាមបាត់ចង្វាក់របស់ទួតពេទួតពេដល់ចូលត្រឹមចេញពីវត្តថងវាយក្រោមពិសេសគឺទួតពេបកាយវាយដល់ខ្លួនបាត់កែងស្ដាប់បាត់កែងឆ្វេងទៅវិញដកថយដកថយដកថយបាត់កែងស្ដាប់ទួតបីអត់បាត់ចាប់ញឹកមូលគ្នាទៅវិញបាត់ថយឲ្យទួតប្រៅទៀតទួតបីដល់ចូលទួតបីដល់ចូលកែងពុះរបស់បាត់ថយទួតបីដល់ចូលបាត់កែងទៅវិញបាត់ថយអត់ផុតចាប់ជាប់លឿនទៅគូរៀងខ្លួនអូយទួតបីដល់ពេលអស់ស្នៀតទៅលឹកចាប់បោករហូតដបងនេះបាទបួនស្នៀតស្នៀតពិសេសពិសេសវត្តថងទឹកផុតបាត់ឆ្នាំពេញបាត់ឆ្វេងពេញពីវត្តថងទៅដល់ទួតពេតែជាក្រោមបោកទៀតអានេះក្បាច់ដោះទល់ណាក្បាច់ដោះទល់របស់ទួតពេដល់យកទឹកទី4ហើយបើកម្លាំងការបាល់មួយចូលវាយមួយថយវាយតែបើនិយាយពីការវាយចំទៅទៅដូចជាជុតត្រីបាត់ថងវាយចំច្រើនជាងហ៎តែតែមើលបែបបិញគេពោកជាមួយការបោកបិញពោកជាមួយនឹងណែអវង្កាបែបបិញតែមើលបន្តទៀតទៅសល់បន្តទៀតទៅមួយទាត់លើមួយទាត់ក្រោមទាត់ទៅវិញទៅមក
ឲ្យគ្មានញញើទេទួតពេលដល់ចូលទុតឆ្វេងពីវត្តថងធាក់ឆ្វេងថែមមកទៀតចូលពោះពេញទុតឆ្វេងទួតពេលដូចចង់អស់ចង្វាក់ចូលល្មិចកែជើងក្រោមគេគេបោទៀតអីបារោះក្បាច់ផ្សេងមើលក្បាច់ឯងចូលចិត្តបោគេអញ្ចឹងបាទបៃទៅវៃមកតបោឲ្យវាល្អមើលជាងនឹងមកបាទទុតឆ្វេងពីវត្តថងដល់ទុតឆ្វេងទៅវិញវត្តថងគេចផត់ទាត់ឆ្វេងមួយទាត់លើមួយទាត់ក្រោមតិចយោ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 រៀងខ្លួនទាត់ម្ជើងសងម្ជើងចាប់ទៅទាត់ទៀតពីចន្ទ្រៃវត្តថងថយតិចតិចថយតិចតិចតរិចបាត់ពេញមួយបឆាចុងច្មោះទេបឆាចុងច្មោះកាត់ឆ្វេងទៅចឹកជាប់មិនបាក់អូចាប់គៀបលេះឡាលេះឡាទួតពេលអត់ចូលចិត្តខ្លួនទេដល់តែវត្តថងធ្វើបានល្អវត្តថងធ្វើបានល្អថ្ងៃនេះទួតពេលជួបដៃគូម្នាក់តែគួរឲ្យចាប់អារម្មណ៍ដែរបាទរត់ដល់ស៊ីផ្ទៃលើនេះដូចគ្នាទេមិនគ្នាទេបាក់ដាប់លើនៅក្នុងទឹកទី5ហើយយុទ្ធត្រីវត្តថងវៃឆ្លាតមែនទែនយុវជនកើតបាត់ដំបងបោះគួរពេញពីវត្តថងអូទួតពេលរត់ចូលរត់ចូលបោះពេញមួយទៀតពីវត្តថងអូយចាប់ផ្ញាច់បោកភីតែម្ដងរត់ចូលរត់ចូលរ៉ៃទួតពេលវៃដងខ្លួនចូលចាប់ជគុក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 យកតិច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 បាទបន្តចូលពេញក៏បណ្ដាព្យាយាមប្រថាជគុករបស់ខ្លួនមួយនាទីចុងក្រោយនៅក្នុងទឹកប្រាច់ព្រាត់ទួតពេលដល់ចូលបាត់ថងគាត់ក្រោមបាត់ថងមួយពីរបីស្នៀមបោះបាត់ថងពុះកែងកាត់យឹងកកបានហាមហាមលេងកីឡាកាហាមលេងកីឡាកាដល់ចូលតិចតិចគាត់មួយជើងសងមួយជើងទាញចាប់ផ្ញាច់គ្នាខ្លួនលោកខេមរិនយ៉ាប់យ៉ែចេញពីគ្នាចង់មកនៅក្នុងទឹកទី5នៃទឹកប្រៃព្រោះហើយបាទម្នាក់ម្នាក់មានបន្ទុកពីខ្លួន3ស្នៀតរបស់បាត់តងទួតពេលទាញមកអាប់នៅខាងក្រោយឆ្លងឲ្យដែរវិញបាទកលខ្សែទៅវាកំឡុងលើបော4ទួតពេលនៅកណ្ដាលចូលតាមទម្លាប់បោះស្ដាប់ដៃពេញកែងទៀតពេញបាត់ពីដៃទៀតពេញពេញពីវត្តថងចង្គង់ពេញមួយទៀតឲ្យពីវត្តថងអូល្អណាស់ល្អមែនទែនបាទបំបានស្រៀតចុងក្រោយនេះបាទបន្ទូច្រើនច្រើនឯលើនេះយកទៅហើយបាទដៃគូដែលប្រកួតជាមួយនឹងទួតពេលមើលទៅគួរចាប់អារម្មណ៍បំផុតនេះគឺជុតស្រីវត្តថងនេះឯងបាទខ្លាចាស់ចង្គំស្រួយប៉ះជើងខ្លាំងវ័យក្មេងបាទពិតជាជួចិត្តរងអវ័យព្រៀបផ្ទឹមពំបានព្រោះថាការប្រកួតរបស់ឈុតស្រវាំងខងពុះពេញទៅដោយបញ្ហាបច្ចេកទេសក្មេងខ្ចីស្នះឬចាញ់បានទេថាត់នៅលើគណៈកម្មការទាំង5រូបព្រោះថាបច្ចេកទេសការប្រកួតរបស់ទាំងពីរទាំងបទពិសោធន៍ទាំងអាយុគឺខុសគ្នាបាទក្រោយពីប្រកួតយ៉ាងស្វិតស្វាញពេញ5ទឹកគណៈកម្មការចៅក្រមបានផ្ដល់ពិន្ទុចាញ់ឈ្នះដោយឯកឆន្ទចៃជំនះបានទៅលើកីឡាករបង្គោលក្រុមឈុតសេរី1បាទខ្ញុំបាទក៏សូមគោរពអញ្ជើញលោកជឿនសុផុតដែលជាតំណាងក្រុមហ៊ុនការបាវធ្វើការប្រគល់ប្រាក់រង្វាន់បន្ថែមចំនួន1លានរៀលដល់ឈុតស្រីវត្តថងផងដែរសូមបបអសាទរដល់ស្រីវត្តថងមួយមើល